ទីស្នាក់ការនេះរបស់ភូមិតែគេចេះតែចង់បានពេកឬដំណឹងថាខាងសាលាខណ្ឌមកចង់បានទីស្នាក់ការហ្នឹងរបស់ប្រជាជនធ្វើរួមនេះចង់បានហើយ ហើយទីស្នាក់ការហ្នឹងដែលជាស្នាក់ការរបស់ប្រជាពលរដ្ឋហ្នឹងតាំងពីឆ្នាំណាមក តាំងពី79មករហូតដល់សប្តាហ៍ថ្ងៃនេះយើង បាទទីស្នាក់ការសាលាបុណ្យដែលជាពលរដ្ឋតែមកធ្វើបុណ្យណាបាទបាទ ឆ្នាំគឺធ្វើដល់ប្រជាជនភូមិហ្នឹងហ្មងអុយគេលក់អស់ ចុះ គេ តើយើងដឹងហេតុអ្វីបានយើងដឹងថាខាងសាលាខណ្ឌគេចង់បានធ្វើអ្វីដែរ អត់ទៅចង់បានចាញ់ហើយចាំចង់បានធ្វើអីលៀងលៀងទៅបានយើង ទេនៅចិត្តក្លោងវាវត្តគីឡូមលូជើងខាងជើងវត្តក្លោងវាវត្តគីឡូមលូបាទបាទបាទ មកធ្វើបុណ្យណារហូតមកធ្វើបុណ្យហ្នឹងទុកដីមកកន្លែងមកធ្វើបុណ្យធ្វើបុណ្យកន្លែងខ្ញុំណាពូ បាទខ្ញុំមកដល់មិញបាទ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  ហើយអត់ចូលចិត្ត13អាអត់ទៅរឿងអត់ទៅជា បានដងណាមកចង់បានចង់បានគេចង់បានគេដូចអត់អៀនណាកន្លែងណាក្នុងផងចូលមកគុំគ្នាចូលមកអធិដ្ឋានចូលមកខាង គេដាក់ខាងក្រៅទីស្នាក់ការភូមិភ្លើងជាទា